គ្រប់គ្រប់ជ្រាបសួរបងប្អូនយើងអ្នកមានអ្នកក្រទាំងអស់គ្នាជួបជាមួយខ្ញុំបាទ DJ K ពិតជារងក្រៅមានរំជួយដីរបស់ធនីខ្ញុំកំពុងនៅខាងទឹកដីដេញកែបណាដេញដល់កែបគឺនៅកពតឡើយផ្សារកពតគឺយើងឃើញហើយការលក់ដូរនិងការរកស៊ីអូវាខ្វេះចឹងយូរហ្នឹង ទេឥឡូវទៅអាចចេញ អូព្រឹតព្រមតែម្ដងនេះគឺជាអទីផ្សារនៅផ្សារកំពតហើយយើងឃើញណាបាទគឺមានលក់សិតតាគ្រឿងសមុទ្រច្រើនមែនតែនសិតតាគ្រឿងសមុទ្រច្រើនមែនតែនអូហើយតោះអានេះលក់មិនដែរបង គីឡូ18បង អូមិនឆៃអានេះធូរថ្លៃនេះ15000ម៉ាន់ហី15000យក2 ឥឡូវ15ទៅតា ហេ15000ម៉ាន់ហី មកដល់មក20000នេះ ឆៃអានេះធូរថ្លៃនេះអូបាទដាក់1គីឡូបានទេចឹងនេះគឺខ្ញុំទិញមឹកទិញមឹក1គីឡូសិនតើនេះស្អីគេ អាមកស្នូ អានេះឆ្ងាញ់អត់ អាហ្នឹងឆ្ងាញ់ហើយតាក់បែកបែក អាហ្នឹងតស្រុកសិនឥឡូវលាយគ្នាអត់អីទេអូមើលគ្រប់1គីឡូនៅអេទិញយកទៅស៊ីដែរមិនយកទៅចោលណាលុយពេញកង់តា